ាកិច្ចចាប់ដើមលោកឈឹមសមេតនឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់សហរដ្ឋអាមេរិកលុបចោលបទបញ្ញត្តិស្ដីពីបណ្ដាញអ៊ីនធឺណិតប្រធានាធិបតីត្រាំនិយាយអំពីការជឿនលឿនក្នុងការលុបចោលបទបញ្ញត្តិសហព័ន្ធពួកអ្នកជំនាញនិយាយថាប្រតិជនបង្កើនវត្តមានយោធានៅលើកោះសិបនិមិត្តក្នុងសមុទ្រចិនខាងត្បូងនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសភាសហភាពអឺរ៉ុបបោះឆ្នោតសម្រាប់ផ្ជួរការអនុគ្រោះពន្ធលើទំនិញនាំចូលពីកម្ពុជាហើយតាក់ទងនឹងរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាវិធានការតនកម្មតាមសំណូមពររបស់អ្នកមិនមែនអ្នកណាក៏ចេះទៅធ្វើទេកុងត្រាកិច្ចសន្យានៃការបញ្ជាទិញទំនិញពីស្រុកខ្មែរគេបានចុះហត្ថលេខារួចហើយហើយនឹងសេចក្តីរាយការណ៍មួយទៀតអំពីពលរដ្ឋនៅខេត្តព្រះសីហនុត្អូញត្អែរពីការធ្លាក់ចុះចំណូលរកស៊ីខណៈមានកំណើនជនជាតិចិនយ៉ាងគំហុកលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសមេតចាសសូមអញ្ជើញលោកសមេតអរគុណក្នុងពេលឆាប់ៗនេះនឹងអាចមានការកែប្រែធំមួយអំពីអ្វីដែលជនជាតិអាមេរិកឃើញនៅលើបណ្ដាញអ៊ីនធឺណិតនៅក្រោយពួកនិយ័តកសហព័ន្ធបានបោះឆ្នោតការពីថ្ងៃប្រហោះលុបចោលបទបញ្ញត្តិអភិក្រិតភាពនៃបណ្ដាញអ៊ីនធឺណិតដែលភាសាអង់គ្លេសហៅថា net neutrality ការបោះឆ្នោតការពីថ្ងៃប្រហោះដោយមានសម្លេងឆ្នោតគាំទ្រ3ទល់នឹង2ដោយគណៈកម្មការសហព័ន្ធខាងគមនាគមន៍ហៅកាត់ថា FCC ត្រួតត្រាដោយពួកសាធារណរដ្ឋបានសម្របសម្រួលតាមខ្សែបន្ទាត់នយោបាយរបស់គណៈបកនេះដោយពួកសមាជិកនៃគណៈបកសាធារណរដ្ឋបានបោះឆ្នោតបញ្ចប់បទបញ្ញត្តិនេះហើយពួកប្រជាធិបតេយ្យបានជំទាស់ពួករដ្ឋនីមួយនៅក្នុងប្រទេសអាមេរិកក៏បានត្រូវហាមប្រាមមិនឲ្យអនុវត្តបទបញ្ញត្តិរបស់ផងខ្លួនផ្ទាល់ដែលគ្រប់គ្រងបណ្ដាញអ៊ីនធឺណិតទី Net Neutrality ជាបទដ្ឋានមួយចាប់តាំងពីមានការបង្កើតអ៊ីនធឺណិតជាង30ឆ្នាំហើយគណៈកម្មការ FCC នៅពេលលោកបារ៉ាក់អូបាម៉ាកាន់តំណែងប្រធានាធិបតីបានធ្វើឲ្យបទបញ្ញត្តិ NetNeutrality មានភាពជាផ្លូវការកាលពីឆ្នាំ2015គំនិតនៃ Net Neutrality គឺសម្រាប់ឲ្យមហាក្រុមហ៊ុនផ្ដល់បណ្ដាញអ៊ីនធឺណិតផ្សព្វផ្សាយអ្វីទាំងអស់ឲ្យស្មើភាពគ្នាបទបញ្ញត្តិនៅសម័យលោកអូបាម៉ាកាន់តំណែងប្រធានាធិបតីអាមេរិកបានរៀងរាំងក្រុមហ៊ុនទាំងនេះមិនឲ្យលំអៀងទៅខាងសេវារបស់ពួកគេផ្ទាល់ហើយរាំងខ្ទប់និងធ្វើឲ្យយឺតដល់អ្វីដែលផ្សព្វផ្សាយដោយគូប្រជែងរបស់ពួកគេអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ពិធីកាត់ខ្សែបូពណ៌ក្រហមធំធំដែលមានការតុបតែងផ្កានៅកន្លែងពោះមាសដោយលោកប្រធានាធិបតី Donald Trump គឺជានិមិត្តរូបនៃការកាត់ទំនាក់ទំនងច្រើនទសវត្សរ៍កាលពីថ្ងៃប្រហោះពេលថ្លែងយោងដល់ច្បាប់សហព័ន្ធដែលមានប្រមាណ20,000ទំព័រលោកប្រធានាធិបតីអាមេរិកខាងរូបនេះដែលជាម្ចាស់កម្មវិធីទូរទស្សន៍និយាយថាដូច្នេះនេះជាអ្វីដែលយើងមានលោកបាននិយាយដូច្នេះដោយធ្វើកាយវិការបង្ហាញអំពីគំនរឯកសារកម្ពស់190សង់ទីម៉ែត្រដែលមាន185,000សន្លឹកថ្លែងយោងដល់ឯកសារច្បាប់ប្រមាណ20,000ទំព័រលោកបានថែមថានេះជាអ្វីដែលយើងមានក្នុងឆ្នាំ1960នៅក្នុងបន្ទប់ Roosevelt Room នៃសេតវិមានលោកប្រធានាធិបតីបានថែមថាយើងបញ្ចប់វាហើយមិនយូរប៉ុន្មានយើងនឹងកាត់បន្ថយច្បាប់ដែលយើងមានកាលពីឆ្នាំ1960យើងនឹងមានច្បាប់អំពីការប្រែប្រួលធាតុអាកាសដែលល្អអង្គការស្រាវជ្រាវមួយនៅក្នុងរដ្ឋធានី Washington បាននិយាយថានៅពេលដែលសហរដ្ឋអាមេរិកផ្ដោតការយកចិត្តទុកដាក់លើបញ្ហាប្រទេសកូរ៉េខាងជើងប្រទេសចិនបានបង្កើនវត្តមានយោធារបស់ខ្លួននៅលើកោះសិបនិមិត្តមួយចំនួននៅក្នុងសមុទ្រចិនខាងត្បូងអង្គការការផ្ដាំកំណត់អំពីដំណាភៀបក្នុងសមុទ្រអាស៊ីដែលភាសាអង់គ្លេសហៅថា Asia Maritime Transparency Initiative បាននិយាយការពីថ្ងៃប្រហោះថារូបថតតាមផ្កាយវិទ្យាសាស្ត្របង្ហាញឲ្យឃើញ
ការធ្វើការងារនៅលើផ្ទៃដី29ហិកតានៅក្នុងប្រជុំកោះ Spratly និងប្រជុំកោះ Paracel ដែលជាកោះត្រូវទាមទារជាផ្នែកដែរដោយប្រទេស Brunei Malaysia Philippines កោះ Taiwan និងប្រទេស Vietnam រូបថតទាំងនេះបង្ហាញឲ្យឃើញអាគារដាក់យន្តហោះបន្ទប់ដាក់អីវ៉ាន់នៅកំដីគ្រឿងឧបករណ៍រ៉ាដានិងការស្ថាបនាឯទៀតឯទៀតដែលអាចត្រូវប្រើប្រាស់បានក្នុងវិស័យយោធាក្នុងសប្តាហ៍នេះលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានអំពាវនាវដល់ប្រទេសចិនឲ្យផ្អាកការកសាងនៅលើកោះរបស់ខ្លួនក្នុងសមុទ្រចិនខាងត្បូងនៅពេលដែលសហរដ្ឋអាមេរិកគ្មានការដណ្ដើមទឹកដីក្នុងដែនសមុទ្រនេះក៏ដោយក៏ប្រទេសអាមេរិកបានប្រកាន់គូលជំហរអព្យាក្រឹតនៅក្នុងចំនួននេះសហរដ្ឋអាមេរិកបាននិយាយថាខ្លួនខ្វល់ខ្វាយអំពីប្រទេសចិនដែលខិតខំព្យាយាមធ្វើឲ្យមានលក្ខណៈយោធានៅក្នុងអ្វីដែលគួរជាដែនសមុទ្រអន្តរជាតិសេរីនិងបើកចំហនៅពេលមានទឹកជំនន់ដោយសារភ្លៀងធ្លាក់ខ្លាំងក្នុងទីក្រុងចាកាតាក្នុងសប្តាហ៍នេះអភិបាលក្រុងថ្មីនៃក្រុងនេះបានបន្ទោសអំពីប្រភពនាំឲ្យមានការងឿងឆ្ងល់មួយគឺគម្រោងការអភិវឌ្ឍដើម្បីកសាងប្រព័ន្ធផ្លូវរទេះភ្លើងស្រាលនិងប្រព័ន្ធដឹកជញ្ជូនឆាប់រហ័សនៅក្នុងរដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីអរលោកអ្នកនាងជាទីមេត្រីជាបន្តបន្ទាប់ទៅទៀតនេះ VOA មានសេចក្តីរាយការណ៍ជូនដូចតទៅសហភាពសហភាពអឺរ៉ុបបោះឆ្នោតសម្រាប់ជួការអនុគ្រោះពន្ធលើទំនិញនាំចូលពីកម្ពុជាសហរដ្ឋអាមេរិកមានការប្រុងប្រយ័ត្នពីការរីកកាន់តែធំឡើងនៃពួកជ្រុលនិយមរដ្ឋអ៊ីស្លាមក្នុងទ្វីបអាហ្វ្រិកប្រទេសអូស្ត្រាលីថានឹងប្រឆាំងនឹងការជ្រៀតជ្រែកពីប្រទេសចិនហើយនៅក្នុងការផ្សាយ30នាទីចុងក្រោយរបស់យើងខ្ញុំយើងមានសេចក្តីរាយការណ៍អំពីពលរដ្ឋនៅខេត្តព្រះសីហនុត្អូញត្អែរពីការធ្លាក់ចំណូលរកស៊ីខណៈមានកំណើនជនជាតិចិនយ៉ាងគំហុកអរលោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington សភាសហភាពអឺរ៉ុបបានបោះឆ្នោតទទួលយកការពិចារណាឲ្យព្យួរជាបណ្ដោះអាសន្ននៃកម្មវិធីអនុគ្រោះពាណិជ្ជកម្មដែលគេស្គាល់ថាអ្វីៗទាំងអស់លើកលែងតែអាវុធដើម្បីជាការឆ្លើយតបទៅនឹងការគាបសង្កត់លើសេរីភាពសិទ្ធិមនុស្សប្រជាធិបតេយ្យពហុបកដោយរបបផ្ដាច់ការនៅកម្ពុជាក៏ប៉ុន្តែលោកនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនថារដ្ឋាភិបាលនៃប្រទេសជាសមាជិកសហគមន៍មួយនេះនឹងមានការលំបាកក្នុងការធ្វើតាមសភារបស់ខ្លួនបើមើលទៅលើគោលការណ៍នៃការព្រមព្រៀងគ្នាជាឯកច្ឆន្ទក្នុងការផ្ដល់សេចក្តីសម្រេចចិត្តលើបញ្ហាផ្សេងផ្សេងដែលពាក់ព័ន្ធនឹងកិច្ចការបរទេសលោកហុលរស្មីនៃ VOA ជូនសេចក្តីរាយការណ៍នេះពីរាជធានីភ្នំពេញដូចតទៅសភាសហភាពអឺរ៉ុបបានអនុម័តសេចក្តីសម្រេចចិត្តមួយកាលពីថ្ងៃប្រហោះនេះដោយនៅក្នុងសេចក្តីសម្រេចចិត្តនោះសភាសហភាពអឺរ៉ុបបានលើកឡើងពីក្តីបារម្ភយ៉ាងខ្លាំងចំពោះព្រឹត្តិការណ៍នយោបាយដែលបានកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយទាមទារឲ្យរដ្ឋាភិបាលនៃប្រទេសដែលកំពុងរងឥទ្ធិពលពីប្រទេសចិនកែលម្អជាបន្ទាន់នៃស្ថានភាពអាក្រក់កន្លងមកឲ្យទៅរកភាពដើមវិញដើម្បីទទួលបានអត្ថប្រយោជន៍ពាណិជ្ជកម្មបន្តទៀតនេះបើយោងតាមសេចក្តីសម្រេចចិត្តរបស់សភាសហភាពអឺរ៉ុបដែលបានចេញផ្សាយលើគេហទំព័ររបស់ខ្លួននាពេលថ្មីៗនេះការអនុម័តលើសេចក្តីសម្រេចចិត្តកាលពីល្ងាចថ្ងៃប្រហោះនៅសភាសហភាពអឺរ៉ុបបានធ្វើឡើងភ្លាមៗដោយមិនបង្អែបង្អង់យូរបន្ទាប់ពីក្រុមតំណាងរាស្ត្រសហរដ្ឋអាមេរិកធ្វើការពិភាក្សារកវិធានការបន្ថែមទៀតដើម្បីធ្វើយ៉ាងណាជំរុញឲ្យរដ្ឋាភិបាលទីក្រុងភ្នំពេញក្រោមបញ្ជារបស់នាយករដ្ឋមន្ត្រីលោកហ៊ុនសែនភ្ញាក់រលឹកឲ្យកែប្រែស្ថានភាពនយោបាយឲ្យប្រសើរឡើងវិញក្រោយការបង្ក្រាបលើអង្គការសង្គមស៊ីវិលការចាប់ខ្លួនលោកកម្មសុខាមេដឹកនាំគណៈបកប្រឆាំងហើយនឹងការបង្ក្រាបដែលមិនធ្លាប់មានពីមុនមកលើបណ្ដាញសារព័ត៌មានឯករាជ្យក្នុងប្រទេសនិងចុងក្រោយនេះគឺការរំលាយគណៈបកសង្គ្រោះជាតិដែលមានសម្លេងប្រជាពលរដ្ឋគ្រប់គ្រងជាង 40% នាពេលបោះឆ្នោតកន្លងមកសភាសហភាពអឺរ៉ុបកាលពីថ្ងៃទី14ខែធ្នូឆ្នាំ2017បានបោះឆ្នោតទទួលយកការពិចារណាលើការព្យួរទុកកម្មវិធីអនុគ្រោះពាណិជ្ជកម្មដែលមានឈ្មោះថាអ្វីៗទាំងអស់លើកលែងតែអាវុធឬ Everything But Arms ហៅកាត់ថា EBA ដើម្បីឆ្លើយតបទៅនឹងការប្រព្រឹត្តអាក្រក់ឡើងវិញនៃរបបផ្ដាច់ការនៅកម្ពុជាជំហានរបស់សហភាពអឺរ៉ុបបែបនេះអាចបង្កផលវិបាកយ៉ាងធ្ងន់ធ្ងរសម្រាប់ប្រទេសកម្ពុជាដែលបានលក់ទំនិញនាំចេញប្រហែលពាក់កណ្ដាលទៅសហគមន៍អឺរ៉ុប
ហើយភាគច្រើនជាសម្លៀកបំពាក់និងស្បែកជើងជាផ្នែកមួយនៃឧស្សាហកម្មដែលបានផ្ដល់ការងារដល់ពលរដ្ឋប្រមាណ70ម៉ឺននាក់នៅប្រទេសកម្ពុជា។នៅក្នុងសេចក្តីសម្រេចចិត្តដែលនិយាយពីកម្មវិធីអនុគ្រោះពាណិជ្ជកម្មនេះបានឲ្យដឹងក្នុងន័យដើមថាប្រសិនបើប្រទេសកម្ពុជាកំពុងធ្វើសកម្មភាពដោយបំពានលើកាតព្វកិច្ចទាំងឡាយរបស់ខ្លួននៅក្រោមបទបញ្ញត្តិរបស់កម្មវិធី EBA នេះការអនុគ្រោះពន្ធដែលកម្ពុជាកំពុងទទួលបាននាពេលបច្ចុប្បន្នត្រូវតែដកចេញវិញជាបន្តអាសន្នតំណាងរាស្ត្រសភាសហភាពអឺរ៉ុបលោក Charles Tannock បានប្រាប់អង្គសភាថាការរំលាយគណៈបកសង្គ្រោះជាតិនិងការឃុំខ្លួនលោកកឹមសុខាមេដឹកនាំគណៈបកជំទាស់នេះគឺជាការវាយបំបែកលទ្ធិប្រជាធិបតេយ្យឲ្យបែកខ្ចាត់ខ្ចាយនិងជាជំហានដល់ដាល់ដាល់របស់ជនផ្ដាច់ការទូទៅលោកបានថ្លែងក្នុងសភាសហភាពអឺរ៉ុបថា The people of Cambodia after the genocidal Khmer Rouge ប្រជាជនកម្ពុជាក្រោយពីរបបខ្មែរក្រហមនាសតវត្សចុងក្រោយនេះសមនឹងទទួលបាននៅលទ្ធិប្រជាធិបតេយ្យពួកគេសមនឹងទទួលបាននៅអ្វីដែលធ្វើឲ្យពួកគេបានប្រសើរឡើងក្រោយការរំលាយគណៈបកប្រឆាំងមានប្រតិកម្មធ្ងន់ធ្ងរជាបន្តបន្ទាប់ពីសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដោយបានប្រកាសកាត់ផ្តាច់ជំនួយសម្រាប់ការបោះឆ្នោតឆ្នាំទៅមុខទៀតខណៈដែលរដ្ឋាភិបាលរដ្ឋធានី Washington បានដាក់មន្ត្រីកម្ពុជារាប់សិបនាក់ឲ្យថិតក្នុងបញ្ជីទិដ្ឋាការដែលបានរឹតបន្តឹងក្នុងការប្រជុំពេញអង្គធ្វើឡើងនៅសភាសហភាពអឺរ៉ុបកាលពីថ្ងៃព្រហស្បតិ៍តំណាងរាស្ត្រសហភាពអឺរ៉ុបបានបោះឆ្នោតអនុម័តលើការស្នើឲ្យស្ថាប័នពាក់ព័ន្ធរៀបចំបញ្ជីឈ្មោះបុគ្គលទាំងឡាយណាដែលមានការទទួលខុសត្រូវចំពោះការរំលាយគណៈបក្សសង្គ្រោះជាតិនិងការរំលោភបំពានសិទ្ធិមនុស្សផ្សេងទៀតដើម្បីឲ្យបុគ្គលទាំងនោះប្រឈមនឹងការរឹតបន្តឹងលើទិដ្ឋាការនិងការបង្កកទុកទ្រព្យសម្បត្តិតាមដែលអាចធ្វើទៅបានក៏ប៉ុន្តែនៅថ្ងៃសុក្រនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចំអកដល់សហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងក្រុមគណៈបកប្រឆាំងថាអាមេរិកនិងអឺរ៉ុបមិនអាចគៀបសង្កត់រដ្ឋាភិបាលលោកឲ្យធ្វើអ្វីតាមតែអំពើចិត្តបានឡើយលោកថែមទាំងបានថ្លែងទាត់ចោលនៅផែនការដាក់ទណ្ឌកម្មសេដ្ឋកិច្ចនិងការទូតនានាមកលើក្រមមេដឹកនាំនិងក្រមមន្ត្រីកម្ពុជាទៀតផងថ្លែងនៅក្នុងពិធីជួបជុំក្រុមកីឡាករកីឡាការិនីធ្វើឡើងនៅរាជធានីភ្នំពេញលោកហ៊ុនសែនលើកឡើងថាប្រទេសធំធំមិនអាចប្រើឥទ្ធិពលរបស់ខ្លួនមកបង្ខំឲ្យប្រទេសតូចតាចធ្វើអ្វីតាមខ្លួនចង់បាននោះឡើយព្រោះប្រទេសតូចតូចមានសិទ្ធិការពារឯករាជ្យភាពរបស់ខ្លួនលោកថាវិស័យឯកជនក្រៅប្រទេសក៏នឹងមិនធ្វើតាមការស្នើរបស់រដ្ឋាភិបាលផងខ្លួនឲ្យឈប់ទិញទំនិញពីកម្ពុជាផងដែរវិធានការតនកម្មតាមសំណូមពររបស់អ្នកមិនមែនអ្នកណាក៏ចេះតែធ្វើទេកុងត្រាកិច្ចសន្យានៃការបញ្ជាទិញទំនិញពីស្រុកខ្មែរគេបានចុះហត្ថលេខារួចហើយសួរតើវិស័យឯកជនគេព្រមធ្វើតាមទេទៅសងគេងាប់នៅនេះទៅសងគេងាប់នៅនេះតែកទៅនឹងការបោះឆ្នោតរបស់សភាសហភាពអឺរ៉ុបកាលពីថ្ងៃព្រហស្បតិ៍លោកហ៊ុនសែនបានថ្លែងដល់របាយការណ៍របស់កាសែតភ្នំពេញប៉ុស្តិ៍ថាសភាសហភាពអឺរ៉ុបបានចេញសេចក្តីសម្រេចចិត្តស្រដៀងគ្នានេះ5ដងមកហើយគិតចាប់តាំងពីឆ្នាំ2014តែមិនដែលមានឥទ្ធិពលលើរដ្ឋាភិបាលរបស់ប្រទេសអឺរ៉ុបចំនួន28ប្រទេសដែលត្រូវការសម្លេងជាឯកច្ឆន្ទធ្វើការសម្រេចចិត្តលើកិច្ចការណាមួយដែលពាក់ព័ន្ធនឹងកិច្ចការបរទេសសភាអឺរ៉ុបតាំងពីចេញមកសូម្បីតែអាភ្នំពេញប៉ុស្តិ៍នៅវាក៏ចុះផ្សាយព្រឹកនេះក្នុងពីឆ្នាំ2014មកដល់ឥឡូវនេះវាចេញសេចក្តីសម្រេចដល់5ដងលើបញ្ហាខ្មែរប៉ិនសួរថារដ្ឋាភិបាលអឺរ៉ុបវាអនុវត្តទេហើយម្យ៉ាងទៀតអឺរ៉ុបវាទៅមានកងសង្ស៊ីរបស់វាសម្រាប់ការគម្រាមបង្កកទ្រព្យសម្បត្តិដែលជាការស្នើរបស់សភាសហភាពអឺរ៉ុបនោះលោកហ៊ុនសែនដែលរបាយការណ៍របស់អង្គការ Global Witness បានរកឃើញថាក្រុមគ្រួសារលោកមានទ្រព្យសម្បត្តិស្មើនឹងទឹកប្រាក់ជាង200លានដុល្លារអាមេរិកនោះបានអះអាងថាលោកលើកទឹកចិត្តឲ្យមានការបង្កកទ្រព្យសម្បត្តិនេះមកលើរូបលោកផ្ទាល់និងក្រុមមន្ត្រីរបស់លោកលោកបានបញ្ជាក់ថាលោកគ្មានលុយផ្ញើនៅបរទេសទេហើយទ្រព្យសម្បត្តិដែលលោកមានគឺសាលារៀនវត្តអារាមស្រះទឹកនិងប្រឡាយទឹកជាច្រើននៅក្នុងប្រទេសលោកហ៊ុនសែនថ្លែងក្នុងន័យដើមថាសូមប្រាប់ទៅខ្ញុំលើកទឹកចិត្តឲ្យអឺរ៉ុបនិងអាមេរិកបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជាខ្ញុំលើកទឹកចិត្តថែមមិនចាំបាច់គម្រាមទេធ្វើទៅណៃប្រកែណៃធ្វើទៅណៃទៅលោកចចអេកាឯកអគ្គរដ្ឋទូតសហភាពអឺរ៉ុបប្រចាំកម្ពុជាបានបញ្ជាក់ VOA តាមសារអេឡិចត្រូនិកឬអ៊ីមែលនៅថ្ងៃសុក្រនេះថាគណៈកម្មការសហភាពអឺរ៉ុប
និងគណៈកម្មការសេវាកិច្ចការបរទេសរបស់អឺរ៉ុបនឹងធ្វើការពិចារណាល្អិតល្អន់ទៅលើអនុសាសន៍ទាំងឡាយដែលបានលើកឡើងនៅក្នុងសេចក្តីសម្រេចរបស់សភាសហភាពអឺរ៉ុបតែលោកមិនអាចធ្វើការអធិប្បាយបន្ថែមបានទេចំពោះការសម្រេចចិត្តរបស់សហភាពអឺរ៉ុបដែលនឹងត្រូវធ្វើបន្ថែមក្រោយលទ្ធផលនៃការប្រជុំសភាក្រុមមេដឹកនាំសហជីពនៅប្រទេសកម្ពុជាបានសម្ដែងក្តីបារម្ភចំពោះវិធានការជាបន្តបន្ទាប់របស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដោយសារតែសហគមន៍អន្តរជាតិទាំងពីរនេះជាទីផ្សារធំបំផុតសម្រាប់ទំនិញកាត់ដេររបស់កម្ពុជាលោកអាត់ហ៊ុនប្រធានសហភាពការងារកម្ពុជាបានប្រាប់ VOA កាលពីថ្ងៃប្រហ័សយ៉ាងដូចនេះនៅអឺរ៉ុបក៏មានប្រមាណ2-3ពាក់ព័ន្ធអ្នកផលិតកម្មពាក់ព័ន្ធសុភានៅរដ្ឋាភិបាលអឺរ៉ុបហ្នឹងហើយឥឡូវនេះគេថាបើសិនជាសុភាបានសម្រេចបានន័យថានៅតែរំបានរដ្ឋាភិបាលអឺរ៉ុបដូចគេព្រោះថាបារ៉ុបគេសម្រេចមានថារឿងវាមែនហ្នឹងអញ្ចឹងបើសិនអញ្ចឹងមែនគឺមានការបារម្ភព្រោះយើងបានថាតំណែងជាច្រើននាំអឺរ៉ុបហើយកម្មផលយើងបានការងារធ្វើពីហ្នឹងក៏នៅពីអឺរ៉ុបហ្នឹងលោកប៉ៅស៊ីណាប្រធានសហភាពចលនាកម្មករកម្ពុជាហៅកាត់ថា CCW យល់ថារឿងរ៉ាវដែលបានកើតឡើងកន្លងមកគឺមានជាប់ពាក់ព័ន្ធនឹងបញ្ហានយោបាយដែលមានតែអ្នកនយោបាយទេដែលអាចបញ្ចប់រឿងនេះបានហើយឈានដល់ការបញ្ចប់នៅហានិភ័យផ្សេងៗដែលអាចកើតមានចំពោះក្រុមកម្មករអញ្ចឹងអ្នកនយោបាយទាំងអស់ត្រូវតែទទួលខុសត្រូវទាំងតាមអំណាចក៏ដោយទាំងតាមប្រឆាំងក៏ដោយគឺគាត់បាទទាំងពីរគាត់នឹងជាអ្នកដែលត្រូវទទួលបានការគ្រប់គ្រងពីវិជាពលរដ្ឋពិសេសទាំងអស់នេះគាត់ទាំងអស់គ្នានឹងជាអ្នកទទួលខុសត្រូវព្រោះថាក្នុងនាមយើងជាពលរដ្ឋយើងអត់មានលទ្ធភាពអីទៅធ្វើអត់មានបញ្ហាទាំងអស់នោះគេអត់មានទេសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានស្រូបយកទំនិញនាំចេញពីកម្ពុជាមានតម្លៃរាប់ពាន់លានដុល្លារអាមេរិកខណៈដែលប្រទេសចិនមានការរីករាយនឹងពាណិជ្ជកម្មលើសពីតម្រូវការរបស់ខ្លួននៅក្នុងអាណាចក្រដ៏តូចមួយនេះទោះបីជាយ៉ាងណាក៏ដោយវិនិយោគរបស់ប្រទេសចិនមកកម្ពុជាបានកើនឡើងជាង1000លានដុល្លារអាមេរិកកាលពីឆ្នាំមុនជាចំនួនដែលលើសលប់យ៉ាងសម្បើមលើប្រជាជាតិណានាទាំងអស់ខណៈដែលចិនបានផ្ដល់ឲ្យកម្ពុជានៅទឹកប្រាក់រាប់រយលានដុល្លារជាជំនួយនិងជាប្រាក់កម្ចីហើយជាង 60% នៃរោងចក្រកាត់ដេរនៅកម្ពុជាគឺជារបស់ជនជាតិចិនអត្ថបទបញ្ចេញមតិរបស់ប្រព័ន្ធផ្សព្វផ្សាយគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះថា Global Times ចេញផ្សាយកាលពីសប្តាហ៍មុនបានរិះគន់ប្រចាំប្រទេសធ្ងន់ធ្ងរថាធ្វើពុតបុតនិយាយពីលទ្ធិប្រជាធិបតេយ្យនៅពេលដែលហេតុផលពិតប្រាកដរបស់ពួកគេពីក្រោយរឿងនេះគឺដើម្បីការពារលុយរាប់ពាន់លានដុល្លារដែលពួកគេបានវិនិយោគនៅក្នុងប្រព័ន្ធនយោបាយដែលកំពុងអនុវត្តនៅកម្ពុជានៅពេលដែលច្រានចោលការចោទប្រកាន់របស់ប្រទេសលោកខាងលិចអំពីវិនិយោគទុនរបស់ចិននៅកម្ពុជាដែលស្មើនឹងអាណានិគមនិយមបែបថ្មីនោះអត្ថបទដដាលនោះបានលើកឡើងក្តែងក្តែងថាវត្ថុបំណងចុងក្រោយដែលប្រទេសកម្ពុជាចង់បាននោះគឺបដិវត្តដែលវឹកវរការបង្ក្រាបដែលមានលក្ខណៈពន្យាពេលរបស់លោកហ៊ុនសែនទៅលើអ្នកចំទាស់នឹងលោកត្រូវបានធ្វើឡើងដោយផ្អែកលើហេតុផលនៃការចោទប្រកាន់ថាអ្នកចំទាស់ទាំងអស់នោះបានខុបខិតជាមួយរដ្ឋាភិបាលសហរដ្ឋអាមេរិកដើម្បីផ្ដួលរំលំលោកតាមបដិវត្តពណ៌លោកនាយករដ្ឋមន្ត្រីមិនបានផ្ដល់នូវហេតុផលដែលគួរឲ្យជឿបានដើម្បីគ្រប់គ្រងលើសេចក្តីពណ៌នីអំពីការខុបខិតគ្នានេះទេហើយក្រុមអ្នកសង្កេតការណ៍បាននិយាយថារបបរបស់លោកបានវាយកំទេចចោលក្រុមប្រឆាំងនៅមុនការបោះឆ្នោតនាពេលខាងមុខនេះដោយសាររបបរបស់លោកត្រូវបានធ្វើឲ្យភ័យខ្លាចដោយលទ្ធផលគ្រប់គ្រងយ៉ាងខ្លាំងក្លារបស់គណៈបកសង្គ្រោះជាតិតាមសំណឹកឆ្នោតនៃការបោះឆ្នោត2ដងកន្លងមកនេះពោលគឺការបោះឆ្នោតជាតិឆ្នាំ2013និងការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017យ៉ាងណាក៏ដោយមិនមែនមានតែសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលបានដាក់គំនិតសេដ្ឋកិច្ចនឹងការទូតលើរដ្ឋាភិបាលកម្ពុជានោះឡើយប្រទេសស៊ុយអែតក៏បានប្រកាសព្យួលរាល់ជំនួយរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលលើកលែងតែជំនួយសម្រាប់ការអប់រំនិងការសិក្សាស្រាវជ្រាវតែប៉ុណ្ណោះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ប៉ុន្មានឆ្នាំចុងក្រោយនេះជនជាតិចិនបានសម្រុកចូលមករស់នៅនឹងរកស៊ីក្នុងខេត្តព្រះសីហនុជាបន្តបន្ទាប់អគារសម្រាប់កាស៊ីណូកន្លែងស្នាក់នៅភោជនីយដ្ឋាននិងកន្លែងកំសាន្តផ្សេងផ្សេងទៀតកំពុងរីករាលដាលដោយផ្សិតនៅក្នុងខេត្តមួយនេះដើម្បីស្វាគមន៍ជនជាតិចិនដ៏ច្រើនសន្ធឹកសន្ធាប់ស្របពេលមានកំណើនជនជាតិចិននេះប្រជាពលរដ្ឋមួយចំនួននៅក្នុងក្រុងជាប់សមុទ្រមួយនេះបានត្អូញត្អែរថាការប្រកបអាជីវកម្មរបស់ពួកគេកំពុងធ្លាក់ចុះដោយសារបាត់បង់ភ្ញៀវបរទេសមកពីអឺរ៉ុបលោកសុនរិននៃ VOA រាយការណ៍ពីខេត្តព្រះសីហនុដូចតទៅសំណង់កាស៊ីណូមួយនៅជាប់ផ្លូវខាងក្រោយផ្ទះរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងខេត្តព្រះសីហនុកំពុងតែស្ថាបនាឡើងដើម្បីទទួលភ្ញៀវទេសចរជាពិសេសជនជាតិចិន
ដែលមានបំណងមកលេងនិងរកស៊ីនៅក្នុងខេត្តទេសចរឆ្នេរសមុទ្រមួយនេះសំណង់កាស៊ីណូឈ្មោះ New MGM មួយនេះជាអតីតផ្ទះសំណាក់មួយកន្លែងដែលមានឈ្មោះថាសន្តិភាពសំណង់អគារផ្សេងៗរបស់ចិនបាននឹងកំពុងរីកដុះដាលដោយផ្សិតនៅក្នុងខេត្តព្រះសីហនុផ្ទះសំណាក់សន្តាគារមួយចំនួននិងកន្លែងផ្សេងៗបានប្រែក្លាយជាកាស៊ីណូកន្លែងមួយចំនួនទៀតបានប្រែក្លាយជាកន្លែងច្រៀងខារ៉ាអូខេដើម្បីទទួលភ្ញៀវចិនដែលមកលេងនិងរកស៊ីនៅក្នុងខេត្តមួយនេះនៅតាមដងផ្លូវក្នុងខេត្តមួយនេះកន្លែងរកស៊ីត្រូវបានបំពាក់ស្លាកយីហោដោយការបកប្រែជាភាសាចិនខេត្តមួយនេះបានកំពុងនឹងក្លាយជាទីក្រុងពោពេញដោយជនជាតិចិននាពេលឆាប់ៗខាងមុខនេះបើយោងតាមអ្នកស្រុកនៅទីនេះទោះជាយ៉ាងណាក៏ដោយជាមួយកំណើនជនជាតិចិនយ៉ាងគំហុកនៅក្នុងខេត្តទេសចរមួយនេះប្រជាជនមួយចំនួនដែលប្រកបអាជីវកម្មដឹកភ្ញៀវទេសចរភោជនីយដ្ឋាននិងសណ្ឋាគារដែលធ្លាប់ទទួលភ្ញៀវអឺរ៉ុបច្រើនបានបាត់បង់ចំណូលរបស់ពួកគេគួរឲ្យកត់សម្គាល់ពួកគេបានអះអាងថាដោយសារជនជាតិចិនចូលមកនៅក្នុងខេត្តនេះច្រើនដូច្នេះហើយបណ្ដាលឲ្យភ្ញៀវទេសចរមកពីលោកខាងលិចមិនសូវមកលេងខេត្តមួយនេះដូចពីមុនទៀតលោកលីឈុនអាយុ38ឆ្នាំជាអ្នករត់ម៉ូតូកង់3ជិត10ឆ្នាំមកហើយបានមានប្រសាសន៍ថាចាប់តាំងពីភ្ញៀវចិនចូលមកក្នុងខេត្តមួយនេះភ្ញៀវបរទេសអឺរ៉ុបបានធ្លាក់ចុះដែលបណ្ដាលឲ្យលោកមិនអាចដឹកភ្ញៀវបរទេសទាំងនោះតទៅទៀតលោកបន្តថាភ្ញៀវចិនដែលចូលចិត្តដើរលេងជាក្រុមមានក្រុមហ៊ុនចាំដឹកអ្នកខ្លះចូលចិត្តដើរនិងអ្នកខ្លះទៀតមានរថយន្តប្រើប្រាស់ដោយខ្លួនឯងគឺចិនគេមកគេអត់ជិះទេគេដើរអញ្ចឹងទៅត្រូវការទិញអីគេមានមីនម៉ាតរបស់គេគេត្រូវការហូបចុកអីគេទៅហាងលក្ខចិនគ្នាគេអញ្ចឹងសម្រាប់តែបងប្អូនខ្មែរដែលគាត់អ្នកជាអ្នកលក់ដូរនៅតាមឆ្នេរនៅតាមហាងតាមដងផ្លូវគឺចប់ហើយបោះសេវាហើយលោកលីឈុនបានបន្ថែមថាពីមុនលោកធ្លាប់រកចំណូលបានចន្លោះពី15ទៅ20ដុល្លារក្នុងមួយថ្ងៃតែបច្ចុប្បន្ននេះរកបានតែ3ទៅ4ដុល្លារតែប៉ុណ្ណោះលោកបន្តថាភ្ញៀវអឺរ៉ុបមិនចូលចិត្តភ្ញៀវចិននោះទេដោយសារពួកគេមានភាពរញ៉េរញ៉ៃនិងមាត់ឮដែលផ្ទុយពីខាងអឺរ៉ុបចូលចិត្តភាពស្ងប់ស្ងាត់លោកលីឈុនយល់ថាកំណើនភ្ញៀវចិននេះមិនបានផ្ដល់ប្រយោជន៍ច្រើនដល់ប្រជាជនដែលរកស៊ីតូចតាចនោះទេគឺបានទៅលើតែអ្នកមានដីនិងផ្ទះជួលតែប៉ុណ្ណោះបើថាចិនដែលគាត់មកវិយុគទុនហ្នឹងគឺអត់មានចំណូលចូលដល់ប្រជាពលរដ្ឋដូចអឺរ៉ុបទេគឺចំណូលចូលបានតែបន្តិចបន្តួចទៅលើរដ្ឋាភិបាលនិងអ្នកដែលមានផ្ទះជួលនិងអ្នកមានដីប៉ុន្តែដែលថាមកជួយដល់ប្រជាពលរដ្ឋហ្នឹងគឺអត់មានទេតិចតួចណាស់លោកសុនផាតអាយុ62ឆ្នាំជាអ្នករត់ម៉ូតូដប់ជាង10ឆ្នាំមកហើយមានប្រសាសន៍ថាចំណូលរបស់លោកក៏បានធ្លាក់ចុះដែលពីមុនធ្លាប់រកបានជាង40,000រៀលក្នុងមួយថ្ងៃតែឥឡូវនេះធ្លាក់ចុះមកត្រឹម10,000ទៅ20,000រៀលតែប៉ុណ្ណោះជួនកាលដឹកយើងទាគេមួយរៀលជួនកាលអឺរ៉ុបគេធៀបឲ្យយើង5រៀលក៏មាន2រៀលក៏មានដែរហើយបើចិនបើយើងទាមួយរៀលលោតែហេងសើចចុះមកដូចពូប្រាប់ក្មួយឯងហ្នឹងថាយើងទាមួយរៀលចុះមកឲ្យតែ2,000ខ្មែរនោះដាក់ចេញវាមិនហ្នឹងនិយាយមួយយើងហ្នឹងបាទព្រមព្រួយយើងទៅទាវារករឿងយើងទីញ៉ាំងញ៉ាំងដាក់យើងទៀតបាទលោកបានបញ្ជាក់ថាលោកមិនពេញចិត្តនឹងការកានឡើងរបស់ទេសចរចិនយ៉ាងគំហុកនោះទេខ្ញុំនិយាយត្រង់ហ្មងខ្ញុំមិនសប្បាយចិត្តហ្មងដល់ពីចិនចូលដល់អត់មានហៅថាចំណូលដល់ប្រជារាស្ត្រខ្មែរយើងខ្ញុំអត់ពេញចិត្តឡើយព្រោះវាហិតទៅពិបាកការងារហោស៊ីចិញ្ចឹមជីវិតចំណែកម្ចាស់ភោជនីយដ្ឋាននិងសណ្ឋាគារដែលធ្លាប់ទទួលបានភ្ញៀវបរទេសអឺរ៉ុបក៏បានបង្ហាញក្តីបារម្ភពីការធ្លាក់ចុះចំណូលរបស់ពួកគេដែរដោយសារការធ្លាក់ចុះចំនួនភ្ញៀវបរទេសពួកគេលើកឡើងថានេះបណ្ដាលមកពីភ្ញៀវចិនចូលមកយ៉ាងច្រើននៅក្នុងខេត្តមួយនេះអ្នកស្រីលៀងស៊ីមអាយុ37ឆ្នាំជាម្ចាស់ហាងភោជនីយដ្ឋានមួយនៅក្នុងតំបន់ឧតុនិយមក្នុងខេត្តព្រះសីហនុដែលជាកន្លែងសម្បូរដោយជនបរទេសអឺរ៉ុបមានប្រសាសន៍ថាបច្ចុប្បន្ននេះជនជាតិចិនបានមកលេងទីកន្លែងនេះច្រើនដែលធ្វើឲ្យកំណើនបរទេសអឺរ៉ុបមានការធ្លាក់ចុះអ្នកស្រីបានបន្ថែមថាការរកស៊ីបានធ្លាក់ចុះប្រមាណ 50%អ្នកចុះតើចិនចូលមកច្រើនពេកភ្ញៀវបរទេសអត់ទៅមកឥឡូវមកតិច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 ចឹងជួនកាលមកដែរប៉ុន្តែទៅកន្លែងផ្សេងកន្លែងអីកន្លែងនេះបន្តិចកន្លែងនោះបន្តិចហើយម្ដងនេះកន្លែងគូលែងមានផ្ទះនៅដែរម្ដងនេះស្អីចិនជួអស់ហើយគ្មានដេញបាត់បាយហើយគ្មានភ្ញៀវទេអ្នកស្រីយល់ថាកំណើនជនជាតិចិននេះបានធ្វើឲ្យប៉ះពាល់ដល់ការរកស៊ីរបស់ជនជាតិខ្មែរផងដែរ
បបោតេះគេមកគេហើយពីលាថាគេមកហូបអីកន្លែងយើងដល់ពេលចិនមកគឺជួបដាច់ផ្លាច់បាញ់ខ្មែរទៅអស់លីងគឺវាលក់ដូរវាសពបែបយ៉ាងទាំងអស់មើលអ៊ីវ៉ាន់វាអ៊ីវ៉ាន់វាសអ៊ីវ៉ាន់ចិនហងថ្ងៃរបស់យើងវាមិនសូវស៊ីទេវាស៊ីតែរបស់ចិនគ្នាវាទេវាមិនមែនមកនៅទៅវាថាឲ្យយើងចំណេញចំណូលពីពួកជំនិតគេមកហូបមកអីគេមកស្នាក់នៅនេះវាជួបដាច់ផ្លាច់ខ្មែរផ្លាច់យកទាំងអស់វានៅស៊ីខ្លួនវាគេមករកស៊ីអត់មកនៅរបៀបថាធ្វើការអីមកស៊ីហាងយើងបានលុយចំណូលចូលយើងហ្នឹងណាទោះជាយ៉ាងណាដើម្បីសម្របជាមួយកំណើនប្រជាជនចិននៅក្នុងខេត្តមួយនេះអ្នកស្រីបានដូរស្លាកហាងដោយមានភាសាចិនប្រហែល2-3ខែមកហើយនិងត្រៀមបកប្រែបញ្ជីមុខម្ហូបជាភាសាចិនផងដែរចំណែកលោករតនៈអាយុ27ឆ្នាំជាម្ចាស់ហាងមួយនៅលើកោះតាគៀវក្នុងខេត្តប្រស័យអនុមានប្រសាសន៍ថាចំនួនភ្ញៀវបរទេសមកលេងកោះមានការធ្លាក់ចុះដែលធ្វើឲ្យចំនួនរបស់លោកបានធ្លាក់ចុះប្រមាណ 20% ផងដែរវាដោយសារតែទី1ប្រហែលជាជំនឿចិនច្រើននៅពងសោមពេលចឹងនៅពេលដែលភ្ញៀវគេអានតាមអ៊ីនធឺណិតទៅប្រហែលជាគេដូរគោលដៅទៅខេត្តផ្សេងព្រោះថាបរទេសអ៊ីចឹងគឺសិលធម៌បាបធម៌ខុសគ្នាដោយថាបរទេសគេចូលចិត្តស្ងៀមស្ងាត់ភិកច្រើនហើយដូចចិនគាត់ចូលចិត្តធ្វើដំណើរជាក្រុមហើយគាត់នេះនិយាយឮជំនឿចិនបានជួលអាគារនឹងដីដើម្បីបើកជាកន្លែងរកស៊ីខ្លួនឯងគួរឲ្យកត់សម្គាល់ពួកគេបានឲ្យតម្លៃអចលនទ្រព្យនោះពោះជាងធម្មតាអាចលើសពីតម្លៃធម្មតា2ទៅ3ដងសំណងអាគារសម្រាប់កាស៊ីណូបានកំពុងរីកឡើងជាបន្តបន្ទាប់កាស៊ីណូប្រមាណ30ហើយត្រូវបានបង្កើតឡើងនៅក្នុងប្រមាណឆ្នាំចុងក្រោយនេះដើម្បីទទួលភ្ញៀវទេសចរជាពិសេសភ្ញៀវចិនអ្នកស្រីចិនដាជាម្ចាស់សណ្ឋាគារមីលីចិនដាដែលបានដំណើរការជិត20ឆ្នាំមកហើយបានលើកឡើងថាជនជាតិចិនបានតាក់ទងអ្នកស្រីជាបន្តបន្ទាប់ដើម្បីជួយកន្លែងអ្នកស្រីតែអ្នកស្រីមិនទាន់សម្រេចនៅឡើយទេអ្នកស្រីបន្តថាជនជាតិចិនបានឲ្យតម្លៃខ្ពស់ជាងផលចំណេញដែលអ្នកស្រីរកបានពីចំនួនមួយនេះបើគេហ៊ានថ្លៃដោះនឹងក៏ជួលឲ្យគេដែរគេឲ្យយើងច្រើនជាងយើងរស់ស៊ីខ្លួនគេទៅទៀតហើយសួរថាយើងជួលឲ្យគេឬក៏យើងទៅរស់ស៊ីខ្លួនឯងហត់ផងអ្នកស្រីមានប្រសាសន៍ទៀតថាដោយសារបាត់បង់ភ្ញៀវបរទេសមកពីអឺរ៉ុបចំនួនរបស់អ្នកស្រីបានធ្លាក់ចុះទៅដល់ជិត 70% នៅក្នុងឆ្នាំ2017នេះទោះជាយ៉ាងណាអ្នកស្រីក៏កំពុងពិចារណាទៅលើតម្រូវការរបស់ជនជាតិចិនដូច្នេះហើយទើបអាចសម្របបាននឹងកំណើនមួយនេះអ្នកស្រីបានបញ្ជាក់បន្ថែមថាជនជាតិចិនមិនចេះភាសាអង់គ្លេសហើយអ្នកស្រីមិនចេះភាសាចិនដែលជាការលំបាកមួយផងដែរកម្ពុជារំពឹងថានឹងទទួលអ្នកទេសចរចិនប្រមាណ2លាននាក់នៅឆ្នាំ2020កាលពីឆ្នាំ2016កម្ពុជាបានទទួលទេសចរចិនប្រមាណ83ម៉ឺននាក់ចំណែកក្នុងរយៈពេល7ខែនៃឆ្នាំ2017នេះកម្ពុជាទទួលអ្នកទេសចរចិនជាង63ម៉ឺននាក់ដែលមានការកើនឡើងជាង 40% បើប្រៀបធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនទំនាក់ទំនងកម្ពុជាចិនមានភាពស្អិតរមួតតាមរយៈទំនាក់ទំនងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមេដឹកនាំចិនរដ្ឋាភិបាលចិនបានផ្ដល់ជំនួយឥតសំណងនិងកម្ចីមកកម្ពុជាជាបន្តបន្ទាប់ខណៈទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកមានភាពមិនល្អរហូតមកដល់ពេលនេះលោកតាំងសុចិត្តគ្រឹស្ណាប្រធានមន្ត្រីទេសចរខេត្តបរសៃអនុមានប្រសាសន៍ថាបើតាមទិន្នន័យដែលលោកមានភ្ញៀវទេសចរបរទេសមកពីអឺរ៉ុបមិនធ្លាក់ចុះនោះទេបើទោះជាភ្ញៀវចិនមានការកើនឡើងមែនលោកបញ្ជាក់ថាក្នុងរយៈពេល11ខែក្នុងឆ្នាំ2017នេះភ្ញៀវចិនមានទៅដល់ជិត11ម៉ឺននាក់ក្នុងចំណោមភ្ញៀវបរទេសជាង40ម៉ឺននាក់បានមកលេងខេត្តព្រះសីហនុដែលមានការកើនឡើងជិត 150% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនចឹងក្នុងបច្ចុប្បន្ននេះយើងអត់អាចថាអូភៀវចិនកើនឡើងព្រោះអត់ភៀវអត់ផ្សេងថយអត់មានថយទេតែគឺយើងនៅតែមានកើនមានថយសូម្បីតែប្រែប្រួលក្នុងត្រីមាសមួយមួយហ្នឹងវាខុសគ្នាវិសាផ្សេងផ្សេងហ្នឹងព្រោះពាក់ព័ន្ធនឹងវិស្វកម្មពាក់ព័ន្ធនឹងតែពេលវេលាទីផ្សារមួយមួយហ្នឹងឬក៏លូស៊ីវិនហៃស៊ីវិនអីចឹងចឹងយើងអត់អាចនិយាយថាអូភៀវចិនកើនឡើងព្រោះឲ្យភៀវផ្សេងថយទាំងអស់យើងអត់ទាន់និយាយចឹងបានទេលោកបានបញ្ជាក់ថាអញ្ញាធរពាក់ព័ន្ធកំពុងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទទួលបានផលពីភ្ញៀវចិនតាមរយៈការសម្របសម្រួលទៅតាមកំណើនភ្ញៀវចិននិងដឹងពីតម្រូវការរបស់ភ្ញៀវទេសចរចិនលោកបញ្ជាក់ថាភ្ញៀវចិនមានសក្តានុពលនិងមានចំណូលច្រើន
ចឹងត្រូវដឹងថាតម្រូវការផងភ្ញៀវទេសចរចិនគឺប្រព័ន្ធស្នាក់នៅគឺអត់ស្នាក់នៅក្រុមកាយ3ទេមានតែកាយ4កាយ5គាត់ត្រូវការស្តង់ដារ restaurant ចិនផងគាត់ហើយសួរថានៅកំពង់សោមមាន restaurant ចិនប្រមាណដែលស្តង់ដារប្រៀបធៀបនឹងសៀមរាបពេញប្រធានមន្ត្រីទេសចររូបនេះបានបញ្ជាក់ដែរថាដោយសារមូលហេតុនេះជនជាតិចិនបានជួលដីឬអាគារដើម្បីបើកការរកស៊ីដោយខ្លួនឯងលោកយុនមីនអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថារដ្ឋាភិបាលស្វាគមន៍អ្នកវិនិយោគទាំងអស់និងភ្ញៀវបរទេសដោយមិនប្រកាន់ភ្ញៀវមកពីប្រទេសណានោះទេលោកបន្តថាអាជ្ញាធរនឹងព្យាយាមរក្សាសន្តិសុខឲ្យបានល្អសម្រាប់ភ្ញៀវទេសចរទាំងអស់អភិបាលខេត្តរូបនេះបានបញ្ជាក់ដែរថាជនជាតិណាក៏ដោយក៏មានល្អមានអាក្រក់ដែរវាមិនល្អទាំងអស់អាក្រក់ទាំងអស់នោះទេហើយបើថាអោយយើងដែរភៀវចិនអាក្រក់ភៀវអឺរ៉ុបល្អឬក៏ភៀវអឺរ៉ុបអាក្រក់ភៀវចិនល្អខ្ញុំអត់ដឹងមានថាទេព្រោះអីគឺថាភៀវទាំងអស់ដូចនេះគឺចេះតែបងដើម្បីទទួលទានឬក៏មកលេងសប្បាយខាត់យើងអញ្ចឹងមានប្រយ៉ាងគឺថាយើងទទួលគ្រប់ភៀវបណ្ដាណាទទួលត្រូវយើងគ្រប់ត្រួតស្វាគមន៍ទោះជាយ៉ាងណាលោកក៏មានក្តីបារម្ភអំពីការដែលជនជាតិចិនមករកស៊ីក្នុងខេត្តមួយនេះហើយប៉ះពាល់ការរកស៊ីរបស់ប្រជាជនខ្មែរលោកបញ្ជាក់ថាលោកកំពុងពិភាក្សាជាមួយភាគីពាក់ព័ន្ធដើម្បីរកដំណោះស្រាយលើបញ្ហានេះលោកហូវ៉ាន់ឌីទីប្រឹក្សាសមាគមភ្នាក់ងារទេសចរកម្ពុជាបានថ្លែងថាកំណើនប្រជាជនចិនមកខេត្តព្រះសីហនុច្រើនដោយសារការផ្សព្វផ្សាយខ្លាំងនិងការមានទំនាក់ទំនងល្អរវាងកម្ពុជានិងចិនលោកមានប្រសាសន៍បន្តថាប្រសិនបើមានផែនការមេសម្រាប់កំណើនមួយនេះនោះនឹងមានភាពល្អប្រសើរបើសិនជាក្នុងករណីឡើងជាកម្រិតហ្នឹងយើងមានផែនការមេដើម្បីទប់ស្កាត់នៅបាទផលប៉ះពាល់បាទអាហ្នឹងវាល្អប៉ុន្តែបើសិនជាឡើងកំហុកហើយយើងមិនមានផែនការមេក្នុងការទប់ទល់បាទទប់ស្កាត់ទេវាប៉ះពាល់ជាមួយនឹងបរិស្ថានណាប៉ះពាល់ជាមួយនឹងការប្រកបអាជីវកម្មមួយចំនួនរបស់អ្នកក្នុងស្រុកលោកហូវ៉ាន់ឌីយល់ថាកំណើនទេសចរចិនក្នុងខេត្តមួយនេះបានធ្វើឲ្យប្រជាពលរដ្ឋកំពុងទទួលបានផលប្រយោជន៍តិចតួចនៅឡើយទេរាយការណ៍ពីខេត្តព្រះសីហនុខ្ញុំសុននរិន VOA តទៅនេះជាបទពិចារណាកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងកាលពីថ្ងៃទី10ខែធ្នូកន្លងមកនេះសហគមន៍សកលលោកបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិដើម្បីរំលឹកការអនុម័តសេចក្តីប្រកាសសិទ្ធិមនុស្សជាសកលដោយមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅឆ្នាំ1948វាជាសេចក្តីប្រកាសជាលាយលក្ខណ៍អក្សរសកលលើកដំបូងអំពីសិទ្ធិរបស់មនុស្សជាតិដែលគេមិនអាចដកហូតបានសេចក្តីប្រកាសនោះចែងថាគ្រប់មនុស្សជាតិទាំងអស់មានសិទ្ធិធ្វើការសម្រេចពីរបៀបនិងទីកន្លែងដែលគេចង់រស់នៅសំដែងមតិគោរពព្រះអាទិទេពទៅតាមការជ្រើសរើសរបស់ខ្លួនត្រូវទទួលបានការយកចិត្តទុកដាក់ស្មើគ្នានៅមុខច្បាប់ចូលរួមក្នុងជីវភាពសាធារណៈហើយនឹងធ្វើឲ្យសំឡេងរបស់ពួកគេបានឮនៅក្នុងបញ្ហានានាទាក់ទិននឹងសហគមន៍ប្រទេសជាតិនិងអនាគតរួមសហរដ្ឋអាមេរិកបានតាំងចិត្តធ្វើឲ្យប្រសើរឡើងនៅសិទ្ធិជាមូលដ្ឋានទាំងនេះនៅជុំវិញពិភពលោកដោយដែលលោក Steve Goldstein អនុរដ្ឋមន្ត្រីក្រសួងការបរទេសទទួលបន្ទុកការងារសាធារណៈរបស់សហរដ្ឋអាមេរិកបាននិយាយថាសហរដ្ឋអាមេរិកជឿជាក់យ៉ាងមុតមាំថាយើងត្រូវតែបង្កើតបរិយាកាសមួយដែលពលរដ្ឋមានសេរីភាពធ្វើសកម្មសេរីភាពសារព័ត៌មានចំពោះអ្នកប្រឆាំងលោកបាននិយាយបន្ថែមទៀតថាសហរដ្ឋអាមេរិកពេលធ្វើការតាក់ទងជាមួយរដ្ឋាភិបាលបរទេសត្រូវធ្វើឲ្យប្រកាសថាលទ្ធិប្រជាធិបតេយ្យសំខាន់និងធ្វើឲ្យប្រកាសថាពួកមេដឹកនាំទាំងនោះមានការទទួលខុសត្រូវចំពោះពលរដ្ឋរបស់ខ្លួនដើម្បីផ្ដល់បរិយាកាសដែលពួកគេអាចរីកចម្រើននិងឈានលឿនទៅមុខក្នុងចំណុចនេះជនជាតិភាគតិចភាគច្រើននៅជុំវិញពិភពលោកបានទទួលរងគ្រោះពីការធ្វើទុកបុកម្នេញលោកអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Goldstein បាននិយាយទៀតថាយើងបានឃើញប្រទេសជាច្រើនដែលនៅទីនោះការបោសសម្អាតខាងជនជាតិភាគតិចបានកើតមានឡើងការបោសសម្អាតខាងជនជាតិភាគតិចនេះមិនអាចទទួលយកបានទេយើងមានកាតព្វកិច្ចក្នុងឋានៈជាពលរដ្ឋអាមេរិកដើម្បីឆ្លុះបញ្ចាំងការរំលោភធ្វើបាបទាំងនេះលោកអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Goldstein មានប្រសាសន៍ទៀតថាយើងមានការទទួលខុសត្រូវដើម្បីធ្វើឲ្យពិភពលោកនេះជាទីកន្លែងមួយប្រសើរជាងមុនយើងចង់ឲ្យពលរដ្ឋមានគំនិតផ្សេងប្រសិនបើគេជឿរឹសធ្វើបែបនេះយើងចង់ឲ្យពលរដ្ឋទទួលបានសេរីភាពសារព័ត៌មានពិតប្រាកដហើយយើងក៏ចង់ឲ្យពលរដ្ឋនៅទូទាំងពិភពលោកដែលកំពុងរស់នៅក្នុងស្ថានភាពដែលយើងភាគច្រើនបានដឹងពីភាពស្អប់ខ្ពើមដឹងថាសហរដ្ឋអាមេរិកស្ថិតនៅជាមួយពួកគេយើងកំពុងស្ដាប់ពួកគេហើយថាយើងកំពុងបន្តការប្រយុទ្ធឲ្យពួកគេ Thank you.
លោកអ្នកទើបតែបានស្ដាប់បទពិចារណាកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអរលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសំលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណពួកមន្ត្រីជាន់ខ្ពស់សហរដ្ឋអាមេរិកនិងមិចស៊ីកបានជួបប្រជុំគ្នានៅឯក្រសួងការបរទេសសហរដ្ឋអាមេរិកក្នុងរដ្ឋធានី Washington កាលពីថ្ងៃប្រហមម្សិលមិញហើយបានយល់ស្របគ្នាក្នុងការបង្កើនកិច្ចខិតខំប្រឹងប្រែងរបស់ពួកគេដើម្បីបង្អាក់សកម្មភាពដ៏ប្រឡាយនៃអង្គការឧក្រិដ្ឋកម្មឆ្លងកាត់ព្រំដែនដែលហៅកាត់ថា TCO លោក John Sullivan អនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានមានប្រសាសន៍ថាគ្រឿងញៀនខុសច្បាប់ដែលអង្គការ TCO បានធ្វើបណ្ដាលឲ្យមានមនុស្សស្លាប់ជាច្រើននៅផ្នែកទាំងសងខាងនៃព្រំដែនរវាងសហរដ្ឋអាមេរិកនិងប្រទេសមិចស៊ីកដោយមានជនជាតិអាមេរិកាំងជាង 64,000 នាក់ស្លាប់ដោយសារការប្រើគ្រឿងញៀនស្រវឹងលើសកម្រិតកាលពីឆ្នាំទៅមិញលោកសិលវ័នក៏បាននិយាយដែរថាចំនួនមនុស្សស្លាប់ដោយសារការប្រើប្រាស់គ្រឿងញៀនឈ្មោះ Synthetic Opioid តែមួយគត់បណ្ដាលឲ្យមានមនុស្សស្លាប់ច្រើនជាងការប្រើប្រាស់គ្រឿងញៀន Heroin និងអូសុតបំបត្តិការជិះចាប់រួមគ្នាផងដែរហើយលោកបាននិយាយបន្ថែមថាកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងប្រទេសទាំងពីរជាវិធីតែមួយគត់ដើម្បីតាមដោះស្រាយបញ្ហានេះដោយដែលមិនដែលគ្មានតក្កិនទៅនឹងព្រំដែនអន្តរជាតិអ្វីឡើយក្មួយប្រុស២នាក់នៃភរិយារបស់លោកប្រធានាធិបតីនៃប្រទេសវេណេស៊ុយឡាក្នុងទ្វីបអាមេរិកឡាទីនបានត្រូវកាត់ទោសឲ្យជាប់គុក18ឆ្នាំនៅក្នុងសហរដ្ឋអាមេរិកក្រោយពីតុលាការបានកាត់ទោសថាមានទោសដោយសារការរត់ជួញដូរគ្រឿងញៀនស្រវឹងឈ្មោះ Efren Antonio Campo Flores អាយុ31ឆ្នាំនិងឈ្មោះ Francisco Flores de Freitas អាយុ32ឆ្នាំបានត្រូវកាត់ទោសដោយគណៈវិនិច្ឆ័យមួយនៅក្នុងបរិញ្ញាបត្រ New York កាលពីខែវិច្ឆិកាឆ្នាំ2016ថាបានប្រព្រឹត្តបទអក្រက်ក្នុងការដឹកជញ្ជូនចូលទៅក្នុងសហរដ្ឋអាមេរិកនៅគ្រឿងញៀនស្រវឹង Cocaine ជំកូខេនចំនួន800គីឡូក្រាមចូលទៅក្នុងសហរដ្ឋអាមេរិកនិងពិបត្តិចាប់ប្រកាន់ឯទៀតដែលអាចឲ្យជនតាពីរនាក់នេះជាប់គុកមួយជីវិតពួកគេក៏បានត្រូវឲ្យបង់ប្រាក់ពិន័យម្នាក់ចំនួន50,000ដុល្លារផងដែរឈ្មោះកាំប៉ូនិងឈ្មោះ Fredes គឺជាកូនប្រុសរបស់បងប្អូនប្រុសរបស់លោកសី Silia Fredes ដែលជាភរិយារបស់លោកប្រធាននាយកប្រទេសនៃប្រទេស Venezuela លោក Emil Boff អបការីរដ្ឋអាជ្ញាជំនួយនៃបរិយញូវយ៉កក៏បានទាមទារឲ្យមានការកាត់ទោសជនទាំងពីរនាក់ឲ្យជាប់គុក30ឆ្នាំដោយនិយាយថាជនទាំងពីរនាក់នេះបានខិតខំប្រឹងប្រែងរកប្រាក់ឲ្យបានរាប់លានដុល្លារក្នុងការជួញដូរគ្រឿងញៀនស្រវឹងដើម្បីជួយផ្ដល់ប្រាក់កាសដល់យុទ្ធនាការនយោបាយមួយនៅក្នុងប្រទេសវេណេស៊ុយឡាដើម្បីថែរក្សាគ្រួសាររបស់ពួកគេឲ្យកាន់អំណាចតទៅទៀតនៅក្នុងប្រទេសមួយដែលនៅទីនោះពួកមេដឹកនាំនៃប្រទេសនេះល្បីឈ្មោះខាងអាក្រក់ក្នុងការចាប់ឃុំឃាំងដាក់គុកពួកជនទាំងឡាយណាដែលប្រឆាំងនឹងពួកគេនៅពេលមានទឹកជំនន់ដោយសារភ្លៀងធ្លាក់ក្នុងទីក្រុងចាកាតាក្នុងសប្តាហ៍នេះអភិបាលក្រុងថ្មីនៃទីក្រុងនេះបានបន្ទុះអំពីប្រភពនាំឲ្យមានការងឿងឆ្កល់មួយគឺគម្រោងការអភិវឌ្ឍដើម្បីកសាងប្រព័ន្ធផ្លូវរទេះភ្លើងស្រាលនិងប្រព័ន្ធដឹកជញ្ជូនឆាប់រហ័សក្នុងរដ្ឋធានីនៃប្រទេសឥណ្ឌូនេស៊ីលោកអារីសបាសវេដានអភិបាលក្រុងចាកាតាបាននិយាយថាបញ្ហានេះគឺបណ្តាលមកពីគម្រោងការកសាង MRT និង LLR កម្មវិ
ធីផ្សាយរបស់ VOA នៅពេលយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com